ំដោយជីធម្មជាតិ PN បាទសូមជម្រាបសួរទៅដល់អ៊ំភូមិញបាទជាកសិករពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដាននៅបាទវីដេអូឃ្លីបរបស់ខ្ញុំបាទបាទថ្ងៃនេះគឺបាទខ្ញុំនឹងបង្ហាញបាទការខែតួមទៅលើដំណាំទុរេនបាទក្រោយពីពេលដាំបាទបាន6ខែឬក៏1ឆ្នាំបាទអញ្ចឹងនៅចំនៅរដូវនេះគឺហៅថារដូវដែលហៅថារាំងឬក៏ហៅថារដូវដែលស្ងួតហួតហែងនៅលើបាទទៅលើដំណាំរបស់យើងដែលធ្វើឲ្យងាយនឹងការអាកាសរលាស់ឬក៏ងាប់ថែមទៀតផងបាទអញ្ចឹងនៅក្នុងដំណាំទុរេនគឺជាដំណាំមួយបាទវាត្រូវការដីបាទពិសេសគឺពូតម៉ាន់ថងបាទវាត្រូវការដីដែលមាន pH បាទ 5.5 ទៅ 6.5 បាទហើយក៏ជាដំណាំមួយត្រូវការដីដែលមានសំណើមសើមបាទគ្រប់គ្រាន់បាទហើយនឹងដីស្អាតដែរនៅក្នុងបរិវេណគល់របស់ដំណាំទុរេនគឺมันគួរមានអ្វីដែលមកយាយីដូចជាកតាស្មៅអីជាដើមបាទអញ្ចឹងដំណាំនេះគឺយើងកំពុងតែបានសម្អាតដីនិងភ្ជួរដីបាទសម្រាប់ដល់ពពួកស្មៅផងដែរបាទប៉ុន្តែអ្វីដែលសំខាន់នោះបាទយើងឃើញប្រជាកសិករយើងនៅដំណាំទុរេនមួយនេះគឺគាត់បានយកចំបើងបាទយកមកគ្របនឹងគល់បាទអញ្ចឹងការយកចំបើងមកគ្របនឹងគល់នេះបាទវាមិនជារឿងអ្វីដែលជាខុសទេបាទគឺជាការជួយទប់សំណើមមួយដើម្បីឲ្យដំណាំទុរេនរបស់យើងនឹងបាទមានសំណើមសើមល្អប៉ុន្តែអ្វីដែលសំខាន់នោះយើងមិនគួរនឹងការប្រើចំបើងដែលមានលក្ខណៈក្រាស់បាទដល់កម្រិតនេះទេពីព្រោះវាងាយធ្វើឲ្យដីរបស់យើងវាបង្កជាពពួកបាក់តេរីឬក៏ពពួកសត្វល្អិតចង្រៃបាទផ្សេងផ្សេងទៀតបាទអញ្ចឹងនេះគឺយើងឃើញហើយនេះបាទគឺដីរបស់យើងបាទគឺជក់សំណើមខ្លាំងហើយវាមានសត្វល្អិតផងដែរបាទអញ្ចឹងយើងគួរតែជ្រោយដីឲ្យបានស្អាតជាមុនសិនបាទហើយយើងបាទធ្វើដីឲ្យស្អាតបាទស្មៅបើសិនជាមានក៏យើងត្រូវតែដីឲ្យស្អាតបាទបន្ទាប់មកគឺយើងធ្វើជាកំពែងបាទអ៊ំពូមីងបាទបាទធ្វើជាដីបាទធ្វើជាកំពែងបាទកំពែងបាទដើម្បីងាយស្រួលនៅក្នុងការយើងបាទឲ្យទឹកមកបាទគឺវាបាទបានជួយដក់នៅនឹងបានយូរបាទនៅនឹងគល់ដំណាំរបស់យើងនឹងបានយូរបាទនៅសម្រាប់បាទខែប្រាំងនេះបាទអញ្ចឹងបន្ទាប់ពីនឹងមកបាទយើងដើម្បីជួយឲ្យបាទដំណាំទុរេនយើងមានការលូតលាស់ល្អនោះគឺយើងត្រូវការបាចម្សៅកំបោរបាទនេះគឺម្សៅកំបោរ PN បាទយើងត្រូវតែបាចវាប្រហែលជា2ទៅ3ខាំបាទបរិវេណគល់អញ្ចឹងម្សៅកំបោរ PN នេះបាទវាមិនមានការលំាស់ដល់ដៃដល់យើងអាចប្រើដៃធម្មតាអញ្ចឹងហើយវាប៉ះទៅលើដើមលើដងរបស់រុក្ខជាតិរបស់យើងក៏វាមិនធ្វើឲ្យខូចផងដែរបាទវាអត់ធ្វើឲ្យខូចទេបាទយើងអាចបាចប៉ុណ្ណឹងបាទបន្ទាប់ពីនឹងទៀតបាទយើងប្រើ GPN របស់យើងបាទយើងអាចរួយតាមបាទជុំវិញបរិវេណគល់បែបនេះក៏បានបាទឬក៏យើងអាចធ្វើជាបាទ3មុំចង្ក្រានបាទបាទដាក់វា3មុំចង្ក្រានបែបនេះបាទអញ្ចឹងយើងដាក់ទៅតាមបាទមុំបាទដាក់ទៅតាមមុំបែបនេះបាទអញ្ចឹងនេះក៏បានប៉ុន្តែក្រោយដាក់ធ្វើយ៉ាងណាបាទធ្វើឲ្យបានការលុបដីបាទជីត្រូវការប្រតិកម្មជាមួយសំណើមដីហើយនឹងទឹកអញ្ចឹងយើងត្រូវលុបដីវាមកវិញបាទនេះជាការស្រាច់បាទបន្ទាប់ពីនេះទៀតបាទបើសិនយើងមានកាកសំណល់ដូចជាចំបើងបាទយើងត្រូវយកពពួកចំបើងដែលស្ងួតដែលហាស្ងួតបាទយើងអាចដាក់វាជួយដើម្បីជួយទប់សំណើមប៉ុន្តែបងប្អូនអ៊ំពូមីងបាទយើងមិនបាច់ចាំបាច់ដាក់ដូចអំបាញ់មិញទេយើងគ្រាន់តែដាក់ជាបាទតាមគៀនបាទ
បន្តិចបន្តួចបែបនេះជាការស្រាច់បាទជាការស្រាច់បាទអញ្ចឹងយើងទុកឲ្យចំហបាទដីមួយចំនួននៅបរិវេណគល់វាជួយដង្ហើមនៃការអុកស៊ីសែនហើយដង្ហើមដីត្រូវការពន្លឺថ្ងៃបាទដើម្បីជួយសម្ងួតនិងឲ្យវាសើមសើមស្ងួតសើមស្ងួតបាទនេះគឺជាអ្វីមួយដែលខ្ញុំចង់បង្ហាញដល់អង្គពុំមិញបាទអញ្ចឹងជំងឺទុរេនគឺមានបញ្ហាខ្លាំងគេបំផុតបាទគេហៅថាគល់បាទដូចជានេះអញ្ចឹងបាទគ្រាន់តែគាត់បាទចាប់ផ្ដើមបាទក្រោបខ្លាំងបាទឃើញថាវាចង់ទៅស្លោកបាទសម្បករបស់គល់អញ្ចឹងនេះខ្ញុំបានកែបញ្ហាមកវិញដើម្បីឲ្យអង្គពុំមិញបានមើលហើយយើងអនុវត្តទាំងអស់គ្នាកុំឲ្យជួបបញ្ហាដូចតារ៉េនមួយដើមនេះទៀតបាទអញ្ចឹងបញ្ហាឫសគឺជារឿងសំខាន់អញ្ចឹងអ្វីដែលទប់នៅប្រព័ន្ធឫសទី1យើងបានប្រើកំបោរម្សៅផ្សិតម្សៅកំបោរទប់ជាមួយនឹងការរលាករលួយប្រព័ន្ធឫសរួចហើយបាទយើងមានតួមួយទៀតដែលសំខាន់សម្រាប់ដំណាំតារ៉េនគេហៅថា copper សាច់ជូខៀវបាទបូកជាមួយនឹងជីទឹក PN បាទអាចជួយបំពេញការលូតលាស់និងអាចបាញ់ទៅលើទាំងដីបាទទាំងដើមនេះបាទក្នុងរយៈពេល15ថ្ងៃឬក៏30ថ្ងៃម្ដងដើម្បីជួយបំពេញការលូតលាស់ក៏ដូចជួយទប់ស្កាត់ជំងឺដែលរលាកឬក៏កោសិកាប្រព័ន្ធស្លឹកបាទនេះគឺជារឿងសំខាន់មួយដែលអ៊ំពូមីងបាទគួរតែស្វែងយល់ជីបំពេញបាទផ្នែកប្រព័ន្ធស្លឹកគឺការជួយជំរុញបាទឬក៏ការចិញ្ចឹមបែបបន្ទាន់បាទជីដែលយើងកប់នៅនឹងគល់បាទគឺជាការចិញ្ចឹមបែបសន្សំតាមរយៈប្រព័ន្ធឫសគឺយូរអង្វែងគឺ6ខែបាទនេះគឺជាអ្វីនៅក្នុងការថែទាំដំណាំទុរេនបាទនេះគឺប្រព័ន្ធទឹកដែលយើងត្រូវតែស្រោចវារយៈពេលបាទ5ថ្ងៃម្ដងឬក៏3ថ្ងៃម្ដងអាស្រ័យទៅលើបាទសំណើមរបស់ដីដែលយើងបានស្រោចស្រពទៅលើបាទដីធ្វើយ៉ាងណាគឺឲ្យដីរបស់យើងគឺខែនេះគឺបាទឲ្យបានសើមនៅនឹងគល់ជារៀងបាទជាប់លាប់ឬក៏ឲ្យបានថាទេបាទអញ្ចឹងសង្ឃឹមថាឃ្លីបមួយនេះគឺជាឃ្លីបមួយដែលសំខាន់សម្រាប់ពុកម៉ែបងប្អូនក្នុងការថែទាំដំណាំទុរេនបាទដូចជាការធ្វើដីភ្ជួរដីបាទវាយដីឲ្យបានស្អាតឬក៏ការសម្អាតស្មៅមិនថាតបរិវេណគល់ទុរេនរបស់យើងឬក៏ស្មៅនៃបរិវេណផ្សេងផ្សេងគឺយើងត្រូវតែធ្វើឲ្យស្អាតសម្រាប់ដំណាំទុរេនបាទសម្រាប់អាកាសធាតុនៅក្នុងតំបន់មួយដែលគេហៅថាខ្យល់ឬក៏ដើមដងរុក្ខជាតិរបស់យើងវានៅតូចបាទយើងអាចប្រើបាទពពកបាទឈើឬក៏រស្មីបាទយើងអាចដោតជួយវាបាទហើយយើងប្រើពពកបាទយើងនិយាយថាចងដើម្បីជួយទប់លំនឹងនៃការខ្យល់បក់បោកបាទដែលធ្វើឲ្យបាទអាការលលាស់ផងដែរបាទអញ្ចឹងអ្វីដែលយើងអាចយកមកនោះយើងយកវត្ថុទាំងឡាយណាដែលគេហៅថាងាយនឹងដាច់ងាយនឹងហៅពុកផុយឲ្យលួយទៅវិញបាទយើងមិនគួរយកខ្សែជាយកមកចងឬក៏លួសបាទយកមកចងដើម្បីឲ្យបាទដំណាំរបស់យើងគេគ្មានការខូចខាតនោះទេបាទនេះគឺបាទការថែទាំសង្ឃឹមថាប្រជាកសិករយើងនឹងបាទមើលឃ្លីបនេះហើយបាទអាចបាទដាំឬក៏ថែទាំដំណាំទុរេនរបស់យើងឲ្យមានការលូតលាស់ល្អអញ្ចឹងអ្វីដែលសំខាន់គឺដាក់ជីទៅក្នុងដីបាចកវោទប់ស្កាត់មេរោគពីដីបាញ់ជីបំពន់ពីខាងលើនិងបាញ់សាច់ជូខៀវគេហៅ copper ជួយទប់ស្កាត់ជំងឺបង្កតាមរយៈប្រព័ន្ធឫសក៏ដូចស្លឹកផងដែរសម្រាប់ថ្ងៃនេះក្រុមហ៊ុនជីធម្មជាតិ PN និងបាទបានបង្ហាញឃ្លីបនេះព័ត៌មានបន្ថែមអាចតាក់ទងទៅនឹងលេខទូរស័ព្ទ097 542 1111និង017 33 13 13និង1ប្រព័ន្ធទៀត
016 542 1111ខ្ញុំបាទយុនសុផាសូមអរគុណនិងជម្រាបលា